្អូនស្រីបង្កើតរបស់បរិខ្លាំងកម្ពុជាលោកហ៊ុនសែនគឺអ្នកស្រីហ៊ុនស៊ីណាតបានចោទអ្នកអត្ថាធិប្បាយបែបអសិលធម៌បែបជេរបញ្ចោរបែបជើងកាងរបស់គណៈបកប្រជាជនកម្ពុជាគឺលោកផៃវណ្ណៈថាបានប្រើសម្ដីក្នុងចេតនាញុះញង់ឲ្យពលរដ្ឋមានការយល់ច្រឡំនិងស្អប់ខ្ពើមត្រកូលហ៊ុនអ្នកស្រីហ៊ុនស៊ីណាតបានសម្រេចដាក់ពាក្យបណ្ដឹងទៅកាន់នាយកដ្ឋានព្រហ្មទណ្ឌនៃក្រសួងមហាផ្ទៃកាលពីថ្ងៃទី7ខែកក្កដាឆ្នាំ2022ចោទអ្នកនិយាយតាម Facebook របស់គណៈបកប្រជាជនកម្ពុជាមួយរូបដែលតែងប្រើសម្ដីបែបហិង្សានិងជេរប្រមាថឈ្មោះថាផៃវណ្ណៈពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរតាមបញ្ញត្តិមាត្រា494និង495នៃក្រមព្រហ្មទណ្ឌដោយសុំឲ្យផ្ដន្ទាទោសធ្ងន់ធ្ងរតាមច្បាប់និងទាមទារសំណងជំងឺចិត្ត200លានរៀលឬស្មើនឹងជាង50,000ដុល្លារអាមេរិកអ្នកស្រីហ៊ុនសែនអះអាងថាគ្រាន់តែអ្នកស្រីថតរូបជាមួយស្វាមីនៃភិក្ខីតំណោះគឺលោកជឿនបញ្ចក់សោះស្រាប់តែលោកផែងវណ្ណៈដែលគេស្គាល់ថាជាអ្នកចូលចិត្តនិយាយបែបបាញ់បោះនិងកាប់ចាក់និងកាប់សម្លាប់រូបនេះហ៊ានធ្វើអត្ថាធិប្បាយដោយចាត់ទុកច្បាប់របស់កម្ពុជាទៅជាសម្រាមទៅវិញអ្នកស្រីបន្ថែមថាការនិយាយរបស់លោកផែងវណ្ណៈធ្វើឡើងក្នុងបំណងចង់ឲ្យពលរដ្ឋក្នុងសង្គមកម្ពុជាឬអើងនិងស្អប់ខ្ពើមត្រកូលហ៊ុនហើយអាចធ្វើឲ្យសង្គមជាតិមានភាពចលាចលភាពវឹកវរទៅថ្ងៃខាងមុខប្អូនស្រីបង្កើតរបស់លោកហ៊ុនសែនរូបនេះបញ្ជាក់ថាការធ្វើអត្ថាធិប្បាយរបស់បុគ្គលដែលគ្មានក្រមសីលធម៌រូបនេះបានរំលេចយកឈ្មោះបងប្រុសបង្កើតរបស់អ្នកស្រីគឺលោកហ៊ុនសែនទៅភ្ជាប់នឹងអ្នកលក់ផលិតផលអនឡាញស្លៀកពាក់ស៊ិចស៊ីមិនចេះអៀនខ្មាស់នោះគឺក្នុងចេតនាទម្លាក់កំហុសនឹងធ្វើឲ្យមានការភាន់ច្រឡំថាលោកហ៊ុនសែនមានចេតនាការពារស្ត្រីរូបនោះដែលធ្វើឲ្យមានការយល់ច្រឡំយ៉ាងធ្ងន់ធ្ងរការប្តឹងរបស់អ្នកស្រីហ៊ុនសែនធ្វើឡើងបន្ទាប់ពីលោកផៃវណ្ណៈដែលចូលចិត្តធ្វើអត្ថាធិប្បាយការពារលោកហ៊ុនសែនហើយតែងតែប្រើសម្ដីអសិលធម៌ដោយការប្រមាថជីវិតអ្នកដទៃបានផ្សាយលើគណនី Facebook របស់ខ្លួនកាលពីថ្ងៃទី6ខែកក្កដាឆ្នាំ2022ជុំវិញចំនួនប្តីប្រពន្ធអ្នកលក់ផលិតផលអនឡាញមួយគូថាពួកគេម្នាក់ៗកំពុងតែស្វែងរកខ្នងបងឯករៀងៗខ្លួនដើម្បីយកឈ្នះគ្នាទៅវិញទៅមកដោយមិនគោរពច្បាប់របស់កម្ពុជាអ្នកធ្វើអត្ថាធិប្បាយលើបណ្ដាញសង្គមដែលចូលចិត្តជេរប្រមាថរូបនេះអះអាងថាប្តីប្រពន្ធមួយគូនេះនៅពេលមានចំនួននាំគ្នារត់ទៅរកអ្នកធំឲ្យជួយដូចគ្នាក្នុងនោះខាងប្រពន្ធបានរត់ទៅរកលោកហ៊ុនសែនឲ្យជួយចំណែកបរោះជាប្តីរត់ទៅរកអ្នកស្រីហ៊ុនសែនដែលជាប្អូនស្រីបង្កើតរបស់លោកហ៊ុនសែនឲ្យជួយហើយការធ្វើបែបនេះគឺជារឿងមិនត្រឹមត្រូវទាល់តែសោះតែទន្ទឹមនឹងបញ្ហានេះក្រុមអ្នកសង្កេតការណ៍លើកឡើងថាការបង្កើតព្រឹត្តិការណ៍ប្តឹងផ្ដាល់គ្នាបែបនេះអាចជាការបន្លប់ស្ថានភាពចំពេលដែលពលរដ្ឋខ្មែរប្រ rup ខួបនៃការបាញ់សម្លាប់បណ្ឌិតកែមលីតែប៉ុណ្ណោះព្រោះថាកន្លងមកលោកផៃវណ្ណៈធ្លាប់ផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook ជេរប្រមាថអ្នកដែលរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនដោយការប្រមាថជីវិតនិងជេរបញ្ចោរផងព្រមទាំងប្រើនៅអេរយាប័តគ្មានសីលធម៌ជាច្រើនផងប៉ុន្តែលោកមិនត្រូវបានក្រសួងព័ត៌មានឬក្រសួងវប្បធម៌ឬក្រសួងពាក់ព័ន្ធដទៃទៀតមិនដែលហៅបុគ្គលរូបនេះទៅធ្វើការអប់រំឬណែនាំម្ដងណាឡើយប្រពន្ធដដែលបញ្ជាក់ថាលោកផៃវណ្ណៈសប្ដថ្ងៃនេះត្រូវគេទទួលស្គាល់ថាជាអ្នកដែលគ្រប់គ្រងរដ្ឋាភិបាលលោកហ៊ុនសែនផ្កាប់មុខទៅហើយដូច្នេះពួកគេគ្មានរឿងអ្វីដែលត្រូវឈ្លោះគ្នានោះទេព្រោះថាអ្នកស្រីហ៊ុនសែនជាប្អូនស្រីបង្កើតរបស់លោកហ៊ុនសែនចំណែកលោកផៃវណ្ណៈជាអ្នកគ្រប់គ្រងផ្កាប់មុខដូច្នេះពួកគេគ្មានរឿងអ្វីដែលអាចឈ្លោះគ្នានោះទេគឺមានតែនាំគ្នាសម្ដែងដើម្បីធ្វើប្រជាពិធដ្ឋជំនួសលោកហ៊ុនសែនតែប៉ុណ្ណោះជុំវិញការប្តឹងផ្តល់នេះមជ្ឈដ្ឋានទូទៅធ្លាប់លើកឡើងថាកូនកូនរបស់អ្នកស្រីហ៊ុនសែនក៏មិនល្អជាងលោកផៃវណ្ណៈប៉ុន្មាននោះដែរជាក់ស្ដែងក្មួយក្មួយរបស់លោកហ៊ុនសែនដូចជាលោកនឹមពិសីនឹមសុភានិងនឹមចន្ទថាណាដែលត្រូវជាកូនបង្កើតរបស់អ្នកស្រីហ៊ុនសែនជាដើមនោះត
រូវគេដឹងថាតែងប្រើប្រាស់អាវុធខុសច្បាប់បាញ់ទម្លើងចិត្តបាញ់បោះតាមផ្លូវសាធារណៈប្រើអំពើហិង្សាដោយគ្មានការខ្លាចក្រែងផ្លូវច្បាប់ឬអាជ្ញាធរណាមួយឡើយហើយពួកគេនៅតែអាចរស់នៅក្រៅប្រព័ន្ធច្បាប់ដោយសេរីរហូតមកទល់ពេលនេះចំណែកអ្នកស្រីហ៊ុនសែនផ្ទាល់ក៏ត្រូវបានប្រភពច្បាប់ការខ្លះឲ្យដឹងថាអ្នកស្រីក៏កំពុងធ្វើជាខ្នងបង្អែកឲ្យអ្នកដែលមានមុខរបរធំធំមួយចំនួននៅកម្ពុជាផងដែរជាពិសេសអ្នកប្រកបរបរតាមអនឡាញឬអ្នកលក់លេអនឡាញតែងពឹងពាក់អ្នកស្រីតាមរយៈនៃការផ្ដល់ជូននៅវត្ថុមានតម្លៃផ្សេងៗដូចជាលុយកាក់ជាដើមឲ្យជួយការពារលើអាជីវកម្មរបស់ពួកគេដើម្បីជាទីពឹងពំនាក់ក្នុងការប្រកួតប្រជែងទីផ្សារផងនិងបញ្ជៀសអំពីការរំខាននៃប្រព័ន្ធអំពើពុករលួយរបស់សមត្ថកិច្ចកម្ពុជាផង